បាទនាយករដ្ឋមន្ត្រីប៊ិនឈុនអញ្ជើញជាអធិបតីក្នុងទិវាជ័យជំនះ7 មករា 1979 7 មករា 2020ខេត្តតាកែវថ្លែងក្នុងឱកាសអញ្ជើញចូលរួមខួបលើកទី41ឆ្នាំទិវាជ័យជំនះ7មករានៅក្នុងខេត្តតាកែវនាថ្ងៃអង្គារទី7ខែមករាឆ្នាំ2020នេះឯកឧត្តមបាទនាយករដ្ឋមន្ត្រីប៊ិនឈុនរដ្ឋមន្ត្រីទីស្តីការគណៈរដ្ឋមន្ត្រីបានចាត់ទុកថ្ងៃជ័យជំនះ7មករាគឺជាប្រវត្តិសាស្ត្រមួយដែលប្រជាពលរដ្ឋទូទាំងប្រទេសមិនអាចបំភ្លេចបានឡើយនិងជាថ្ងៃដែលប្រជាជាតិខ្មែរបានរស់រានមានជីវិតឡើងវិញនិងបានក្រោកឈរហើយបានធ្វើដំណើរទៅមុខលើមាគ៌ាមួយដ៏ត្រឹមត្រូវប្រកបដោយភាពជាម្ចាស់លើជោគវាសនារបស់ខ្លួនឯងអាយឧត្តមបានយុរដ្ឋមន្ត្រីប៊ិនឈុនបានមានប្រសាសន៍បន្តទៀតថា41ឆ្នាំកន្លងមកនេះប្រជាពលរដ្ឋទូទាំងប្រទេសបានសាមគ្គីភាពពួតដៃគ្នាហើយពុះពៀរបដូរផ្ដាច់ជំនះគ្រប់ឧបសគ្គក្រោមការដឹកនាំដ៏ត្រឹមត្រូវរបស់គណៈបកប្រជាជនកម្ពុជាបានកែប្រែមាតុភូមិកម្ពុជាពីគំនរផេះផង់ឲ្យឈានមកដល់ដំណាក់កាលអភិវឌ្ឍលើគ្រប់វិស័យនិងប្រកបដោយមោទនភាពបំផុតម្យ៉ាងទៀតប្រជាជនកម្ពុជាបានចងចាំថ្ងៃនេះកាលពី41ឆ្នាំមុនគឺជាថ្ងៃប្រវត្តិសាស្ត្រដែលវីរៈនារីវីរៈជនយើងក្រោមការដឹកនាំរបស់គណៈបកប្រជាជនកម្ពុជាបានក្រោកឡើងធ្វើការតស៊ូផ្ដួលរំលំរបបប្រល័យពូជសាសន៍បនពលពតសង្គ្រោះជាតិប្រទេសជាតិនិងប្រជាជនកម្ពុជាឲ្យមានជីវិតរស់រានឡើងវិញរួចផុតពីការសម្លាប់រង្គាលនៃរបបដ៏សាហាវយង់ក្នុងបំផុតបានតាន់ពេលវេលានិងបញ្ចប់នៅសក្ការៈដ៏ខ្មៅងងឹតបំផុតនៃប្រទេសកម្ពុជាហើយបើកឡើងវិញនៅសក្ការៈថ្មីគឺឯករាជ្យសេរីភាពប្រជាធិបតេយ្យនិងវឌ្ឍនភាពសង្គមឯកឧត្តមបាននាយករដ្ឋមន្ត្រីប៊ិនឈុនបានមានប្រសាសន៍បន្តថាបើទោះបីជាបច្ចុប្បន្នប្រជាជនកម្ពុជាកំពុងបានរស់នៅយ៉ាងសុខដុមរមនាក្រោមពន្លឺនៃសន្តិភាពនិងការអភិវឌ្ឍយ៉ាងណាក៏ដោយក៏យើងទាំងអស់គ្នានៅតែចងចាំជានិច្ចនៅអតីតកាលដ៏ឈឺចាប់និងខ្មៅងងឹតបំផុតរបស់ជាតិដែលបណ្ដាលមកពីភ្លើងសង្គ្រាមនិងអំពើប្រល័យពូជសាសន៍ដ៏សាហាវយង់ក្នុងបំផុតប្រជាពលរដ្ឋទូទាំងប្រទេសបដិញ្ញាការពារនៅសន្តិភាពនឹងឈរនៅពីក្រោយរាជរដ្ឋាភិបាលកម្ពុជាដើម្បីធ្វើយ៉ាងណាការពារសន្តិសុខដើម្បីឲ្យមានសន្តិភាពស្ថេរភាពនយោបាយនិងអភិវឌ្ឍប្រទេសជាតិយើងឲ្យសម្បូរសប្បាយជានិច្ចតរៀងទៅ។